ក្រោយពីព្រះបាទសម្ដេចព្រះរាជាអង្គការព្រះធម្មរាជាទ្រង់ជួទីបង្គត់ទៅចៅពញាដាំខាត់រាជាជាព្រះរាជបុត្រច្បងរបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងដោយមានព្រះនាមក្នុងរាជថាព្រះបាទស្រីសុគន្ធបុត្រគង់នៅរាជធានីចតុមុខមិនយូរប៉ុន្មានដោយព្រះអង្គយល់ថាទួលបាសានជាទីឋានដែលព្រះអัยកោរបស់ព្រះអង្គគឺព្រះបាទពញាយ៉ាតបានរៀបចំយកជាកន្លែងហាត់វឹកវើតបនោះមានជាយភូមិល្អព្រះបាទស្រីសុគន្ធបុត្រក៏ទ្រង់សពព្រះរាជហឫទ័យបដូរទីក្រុងពិចតុមុខទៅតាំងនៅទួលបាសាននោះវិញព្រះអង្គទ្រង់តែងតាំងព្រះរាជអនុជពញាច័ន្ទរាជាដែលជាមហាឧបរាជឲ្យគង់នៅការពារក្រុងចតុមុខនិងមើលការខុសត្រូវលើអាណាខេត្តភៀកខាងលិចផងនៅក្នុងរាជរបស់ព្រះអង្គព្រះបាទស្រីសុគន្ធបុត្របានត្រូវនាយកនជាបូនថ្លៃដែលជាអនាគតស្ដេចក្រុងរាជបន្ទាប់ពីព្រះអង្គបះបោដណ្ដើមរាជរាជពង្សាវតារខ្មែរសរសេរថាស្ដេចសោយរាជគឺព្រះបាទសុគន្ធបុត្រទ្រង់សុបិនឃើញនាគរាជមួយដេញខាំព្រះអង្គហើយពំយកទាំងស្វេតឆ័ត្ររបស់ព្រះអង្គទៅជាមួយផងពួកហោរាបានទាយពីសុបិននេះថាអាចនឹងមានកលាហលកើតឡើងដែលបង្កដោយព្រះស្ដេចកនដែលកើតនៅឆ្នាំរោងគឺឆ្នាំនាគនោះព្រះបាទស្រីសុគន្ធបុត្រដែលជឿថាព្រះគ្រូរបស់ព្រះអង្គកើតពីនាគកនក៏ទ្រង់ពិភាក្សាជាសម្ងាត់ជាមួយមន្ត្រីជំនិតព្រះអង្គដើម្បីរកល្បិចបំផ្លាញស្ដេចកនឲ្យបានមុនក៏ប៉ុន្តែអូបាយកលនោះត្រូវបាននាងសឬកេសរបុប្ផាជាស្នំឯករបស់ព្រះអង្គនិងជាបងបង្កើតរបស់ស្ដេចកនលោកស្ដាប់បានហើយលួចផ្ដាល់ដំណឹងនោះទៅស្ដេចកនជាប្អូនព្រះនាងឲ្យបានដឹងជាមុនផែនការសម្លាប់ស្ដេចកននោះគឺគេបានប្រើល្បិចមួយដែលអាចធ្វើឲ្យគេឯងគិតថានាងកនលងទឹកស្លាប់ដើម្បីបំបិទសាច់រឿងចោលតែម្ដងថ្ងៃមួយព្រះបាទសុគន្ធបុត្រជាស្ដេចផែនដីធ្វើល្បិចជាយាងចេញទៅបងសំណាញ់កំសានសំណាញ់ដែលព្រះអង្គបងនោះជាប់សម្រាប់លើកពំរួចហើយក៏ប្រើនីកនឲ្យចុះមួយទឹកទៅដោះសម្រាប់រួចហើយមន្ត្រីដែលហែហោមព្រះអង្គក៏ព្រួតគ្នាបងសំណាញ់ជាច្រើនឈ្មោះទៅត្រង់កន្លែងដែលស្ដេចកនលូតចុះទឹកនោះក្នុងគោបំណងធ្វើឲ្យនីកនជាប់សំណាញ់លងទឹកស្រាប់ដោយបានដឹងពីល្បិចកលនេះមុននីកនបានមុជគេចខ្លួនផុតពីការប៉ុនប៉ងសម្លាប់នោះដោយមាននាគរាជមួយមកព័ទ្ធកណ្ដាលខ្លួនព្រះស្ដេចកននាំហែលរត់គេចយ៉ាងរហ័សផុតពីសំណាញ់ទៅលោកបានចាក់ផុតពីគ្រោះថ្នាក់ហើយនាងកូនបានភៀសខ្លួនទៅដល់បាភ្នំហើយខំកែនទ័ពដែលប្រើល្បិចប្រាប់រាជថាខ្លួនត្រូវស្ដេចផែនដីគឺព្រះបាទស្រីសុគន្ធបុត្រប្រើឲ្យមកកែនទ័ពដើម្បីទៅវាយកំចាត់ពញាចន្ទរាជាជាឧបរាជនិងជាព្រះអនុជដែលមានចិត្តក្បត់ចង់ឡើងសោយរាជនៅក្រុងចតុមុខពាក្យឃោសនារបស់ស្ដេចកូននេះបានឮទៅដល់ពញាចន្ទរាជាជាឧបរាជព្រះអង្គទ្រង់ជឿថាមានហេតុភេទមិនស្រួលមែនក៏ភៀសព្រះកាយទៅស្រុកសៀមហើយសុំជ្រកកោននឹងស្ដេចសៀមទៅព្រះបាទស្រីសុគន្ធបុត្រពេលដែលដឹងថាព្រះអនុចន្ទរាជាភៀសទៅសៀមដោយចាញ់កលល្បិចសម្ដីឃោសនារបស់ស្ដេចកូនដើម្បីបំបែកបំបាក់ប្អូនពីព្រះអង្គដូច្នោះព្រះអង្គទ្រង់តូចប្រសេណណាស់ហើយក៏ទ្រង់ប្រមូលទ័ពបំរុងការពារព្រះនគរស្ដេចកូនក្រោយពីកេណ្ឌទ័ពបានច្រើនហើយក៏ចាប់វាយលុកចូលរាជធានីទួលបាសានព្រះរាជាទ្រង់លើកទ័ពតទល់ផ្ទាល់ព្រះអង្គតែត្រូវបរាជ័យហើយទ្រង់ថយទៅកេណ្ឌទ័ពបន្ថែមនៅក្រុងចតុមុខតែត្រូវស្ដេចកនវាយបំបែកបន្ទាយភ្នំពេញនោះទៀតព្រះបាទស្រីសុគន្ធបុត្រកាលបើទទួលបរាជ័យនៅភ្នំពេញហើយព្រះអង្គក៏ដកថយទៅតាំងបន្ទាយនៅស្រុកលង្វែកតែក្រោយមកបន្ទាយនៅលង្វែកនេះក៏បែកទៅទៀតព្រះអង្គក៏ដកថយទៅគង់នៅស្រុកអមរិនបូកំពង់ឆ្នាំង
ព្រួយទីបំផុតក៏ឆ្លងទៅគង់ក្នុងបន្ទាយស្ទឹងសែនក្នុងស្រុកអាសន្ទុកក្នុងគ្រិស្តសករាជ1512គឺនៅក្នុងបន្ទាយស្ទឹងសែនក្នុងឆ្នាំ1512នេះហើយដែលស្ម័គ្របពួករបស់ស្ដេចកនឈ្មោះអោកម៉ឺនសុរិនកែវប្រើឧបាយកសម្លាប់ព្រះបាទសុគន្ធបុត្រជាស្ដេចផែនដីបានដំបូងអោកម៉ឺនសុរិនកែវធ្វើលេះជាក្បត់ស្ដេចកនហើយត្រូវបានស្ដេចកនដាក់ទោសប្រហារជីវិតបន្ទាប់មកក៏ប្រើល្បិចឲ្យទាហាន200នាក់ទៅវាយរំដោះយកអោកម៉ឺនសុរិនកែវឲ្យរួចផុតពីកណ្ដាប់ដៃស្ដេចកនហើយក៏នាំគ្នាមកចុះចូលជាមួយនឹងស្ដេចផែនដីក្នុងពេលដែលស្ដេចកនលើកទ័ពវាយសន្ធាប់យកបន្ទាយស្ទឹងសែនក្នុងខេត្តអាសន្ទុកនេះពួកខ្មាំងបង្កប់ក្រោមបញ្ជាការរបស់អោកម៉ឺនសុរិនកែវក៏ឆក់ឱកាសធ្វើគុតស្ដេចផែនដីបានក្នុងពេលនោះទៅព្រះបាទសុគន្ធបុត្រទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1504នៃគ្រិស្តសករាជហើយទ្រង់សោយទីវង្គតក្នុងសង្គ្រាមជ្រែករាជរបស់ស្ដេចកនក្នុងឆ្នាំ1512នៅខេត្តអាសន្ទុកហើយព្រះរាជបុត្ររបស់ព្រះអង្គជាមួយអ្នកម្នាងកែសរបុប្ផាបងស្រីរបស់ព្រះស្ដេចកននាមពញាសុរិជាបានភៀសខ្លួនទៅជ្រកកោនឯប្រទេសសៀមរស់នៅជាមួយព្រះច័ន្ទរាជាជាព្រះបេតុលា